ពេលនេះខ្ញុំយល់ហេតុផលហើយថាហេតុអីបានជាអ្នក trade នៅក្នុងស្រុកខ្មែរយើង មានភាគរយខាតច្រើនជាងចំណេញមូលហេតុគឺងាយយល់ទេតែពីរចំណុចទេបងប្អូនអរគ្នា។ទី1គឺអ្នកដែលប្រឡូកនៅក្នុងវិស័យ trading នៅក្នុងស្រុកខ្មែរភាគច្រើនជាមនុស្សដែលខ្ជិលទៅលើការរៀនអត់ចង់រៀនទេទី2សម្បូរទៅដោយមនុស្សដែលចង់បានទៅលើប្រាក់ចំណេញងាយពេកចង់បានលុយដែលងាយពេកទាំងដែលខ្លួនឯងមិនលះបង់ទៅលើអ្វីទាំងអស់ចង់បានផលចំណេញដែលវាលឿនដែលវាស្រួលខ្លាំងហ្មង ចឹងហើយទៅធ្វើឲ្យពួកគាត់មានការខាតបង់តាមពិតទៅនៅក្នុងវិស័យមួយនេះខ្ញុំតែងតែនិយាយជានិច្ចកាលម្ដងហើយម្ដងទៀតថាបើសិនជាអត់មានចំណេះដឹងទេគឺប្រឈមមុខជាមួយនឹងហានិភ័យហើយពេលខ្លះអ្នកខ្លះគាត់ chat មកសួរខ្ញុំថាចេះបងខ្ញុំធ្វើម៉េចទើបអាចរៀនទៅលើវិស័យ trading ហ្នឹងទទួលបានផលហើយបានប្រសិទ្ធភាពហើយខ្ញុំប្រាប់ទៅវិញថាបងរៀនសិនបងចំណាយលុយទៅលើការរៀនសិនទៅចាំធ្វើការជួញដូរតែដល់ពេលគាត់ reply វិញដល់ថាម៉េចអត់តាអត់អីទេបងខ្ញុំអត់មានទៅលើលុយរៀនទេតែបងអាចជួយបើកអ្នកដីការជួញដូរមួយមក OK បើកណនីជួញដូរចូលទីផ្សារខាតរាប់រយរាប់ពាន់និយាយទៅបងប្អូនយើងមួយចំនួនគឺអត់ហ៊ានចំណាយលុយទៅលើការរៀនសូត្រតែហ៊ានចំណាយលុយដើម្បីចាក់ចូលទៅទីផ្សារឲ្យលុយយកលុយហ្នឹងទៅចិញ្ចឹមគេចឹងហើយទាំងដែលវគ្គសិក្សាគឺអត់ថ្លៃទេហើយមាន mentor ជាច្រើនរៀនឥឡូវឧទាហរណ៍វគ្គសិក្សាជាក់ស្ដែងមកខ្ញុំវគ្គសិក្សាបរៀន trade របស់ខ្ញុំគឺតម្លៃត្រឹមតែ68បងប្អូនខ្លះក៏អត់ហ៊ានរៀនដែរហើយតែបើលុយចាក់ចូលទីផ្សារយកទៅខាត់ក្នុងទីផ្សារម្ដង100ម្ដង1000ម្ដង10000គឺហ៊ាននោះងាយស្រួលមែនតើអញ្ចឹងមិនថាចង់ trade នៅក្នុងវិស័យ trading គឺឲ្យតម្លៃទៅលើចំណេះដឹងជាមុនសិនមិនមានន័យថាវគ្គមេរៀនរបស់ខ្ញុំរៀនទៅជោគជ័យរៀនទៅបានប្រាក់ចំណេញទេប៉ុន្តែបើសិនជាអ្នកណាដែលគាត់យកចិត្តទុកដាក់ខ្លាំងអាហ្នឹងគាត់ប្រើទៅបានផលហើយប៉ុន្តែទោះបីជាប្រើប្រាស់ទៅមិនទទួលបានផលចំណេញក៏អាចការពារហានិភ័យបងប្អូនអរគ្នាមិនឲ្យមានការខាតបង់ច្រើនដូចអ្វីដែលបងប្អូនអត់មានចំណេះដឹងដែរអញ្ចឹងចង់ប្រឡូកក្នុងវិស័យ trading ផ្ដោតលើចំណេះដឹងជាមុនសិន។